សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលមរីស៊ីអិលដោយតទៅចៅក្រមសម្រាប់ឃុំខ្លួនឃាតកបាញ់សម្លាប់ប្រពន្ធពីបតឃាតកម្មអាចជាប់គុកក្បែរមួយជីវិតលោករតស៊ីថាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញនៅរសៀលថ្ងៃទី6ខែមីនាឆ្នាំ2023បានចេញដីការសម្រាប់ឃុំខ្លួនជនសង្ស័យជាឃាតកបាញ់សម្លាប់ដាក់ពន្ធនាគារអប់រំកែប្រែទី1ជាបន្តអាសន្នក្រោយការចោទប្រកាន់ពីបតឃាតកម្មដែលមានស្ថានទម្ងន់
បានចូលខ្លួនទៅសារភាពញៀនប្រព្រឹត្តនៅផ្ទះលេខ 1 ហុកសប្រាំបីបុរីគូស្រៅបីផ្លូវលេខ KSO 3ភូមិកណ្ដាលសង្កាត់រលូខណ្ឌដង្កោរាជធានីភ្នំពេញកាលពីថ្ងៃទី 2ខែមិនិនាឆ្នាំ 2028តាមបញ្ញត្តិមេត្រា 202នឹងមេត្រា 49នៃក្រមប្រំពាត់មេត្រា 40នឹងមេត្រា 45នៃច្បាប់ស្ដីពីការត្រួតពិនិត្យគ្រឿងញៀនជនសង្ស័យឈ្មោះយុនកុយហេងភេទប្រុសអាយុ 31ឆ្នាំមុខរបរគុកចេរជនជាជនញៀនឆ្នាំនិងធ្លាប់ចាប់ព